បាទបងប្អូនបើបងប្អូនសិក្សាពាក់ព័ន្ធជាមួយហុងស៊ុយរបស់ចិនមានច្រើនណាបងប្អូនហុងស៊ុយបែបវិទ្យាសាស្ត្រក៏មានហុងស៊ុយច្រើននិយាយរួមមកច្រើនច្រើនហុងស៊ុយពេលខ្លះបងប្អូនសិក្សាអត់ដឹងទេអត់ដឹងថារបស់ចិននឹងមានច្រើនហើយផ្សេងផ្សេងគ្នាបង្កើតហុងស៊ុយច្រើនទោះបីបែបវិទ្យាសាស្ត្រក៏មានដែរហុងស៊ុយអញ្ចឹង អឺហុងស៊ុយខ្លះក៏ត្រូវហុងស៊ុយខ្លះក៏មិនត្រូវហើយអ្វីដែលចង់ប្រាប់បងប្អូនដូចជាច្បាប់ស្រូបទាញក្តីហុងស៊ុយក្តីគឺទាំងអស់ហ្នឹងវាគឺជា leverage បងប្អូនវាគឺជា leverage មិនទៅគេហៅថា leverage ឧទាហរណ៍ថាleverage ដូចឧទាហរណ៍ថាបងប្អូនធ្លាប់ចូលពលានអត់ធ្លាប់ចូលពលានបងប្អូនមិនដឹងហើយមានវលីឬក៏បងប្អូនអាចទៅផ្សារទំនើបក៏បានដែរទៅផ្សារទំនើបបងប្អូនចូលផ្សារទំនើបទៅគេមានអាអារុញកន្ត្រករុញអញ្ចឹងដែលអីវ៉ាន់ចូលក្នុងកន្ត្រករុញហ្នឹងអញ្ចឹងអឺបើសិនជាយើងអត់ប្រើ leverage យើងដូចកាន់ដៃកាន់ដៃយួរទៅឲ្យនេះឲ្យយួរចូលឡានយើងអញ្ចឹងទៅអាហ្នឹងគេហៅថាធម្មតា leverage យើងដូចដាក់មានកន្ត្រកអញ្ចឹងយើងរុញយើងអត់ប្រើកម្លាំងខ្លាំងដូចយើងកាន់ដៃទេអាហ្នឹងអញ្ចឹងហើយមិនមែនយើងអត់រុញវាទៅទេអត់រុញក៏វាអត់ទៅដែរយ៉ាងណាមិញខ្ញុំចង់ប្រាប់ថាវិជាទាំងអស់ហ្នឹងបើសិនជាយើងរៀបត្រូវក៏ដោយបើសិនជានៅខាងក្នុងរបស់យើងអត់បានយូរអត់មានចំណេះដឹងអត់មានជំនាញក៏ទៅមុខអត់បានដែរក៏ប៉ុន្តែបើសិនបកនៅខាងក្នុងយើងមានចំណេះជំនាញរបស់អស់ហ្នឹងរុញទៅលឿនសង្ឃឹមថាបងប្អូនយល់ព្រោះខ្ញុំបញ្យល់ព្យាយាមរកវិធីបញ្យល់ឲ្យបងប្អូនឆាប់យល់ហើយ។